over and live in it. 5 months. ឥឡូវយើងមើលរបៀបបិទវាបាទវាទីទីមកយ៉ាត់បាក់លោកដៃទុបទុបវាខាងហ្នឹងតាមសួរបៃស្គីនយើងចាប់វាជាប់ឡើយយើងដោះវាបាទវាធ្វើមួយមិននេះបាក់អីនេះខាងខាងនេះខាងនេះមិនមែនខាងអូបាក់បាយស្គីនឡើយខាងនេះក៏មកដែរណែទៅខាងណាមយើងដោះវាមើលមកយើងយកវាមកដោះវាប៉ុនយើងមកនេះយើងដាក់វាចេះមកកំកាច់វាខ្លាច់បាក់ពីហ្វាយទៅទៅទៅអាចជិះចាក់ឡើងតាមទៅទៅវិជ្ជាទៅទៅចាក់ឡើងបាក់វាដាក់យើងទៅផងទៅទៀតកំមួយខ្ញុំមានអស់ហើយមានចាក់ដែរដកខ្សែថ្មជាងឈិនវិញធ្វើកុំព្យូទ័រអាកាលិចនេះដំបូងគឺត្រូវដកភ្លើងអញ្ចឹងទៅចេញទៅមកហើយឥឡូវយើងខ្សែអានេះខ្សែស្គីនចាប់ដកចេញទៅខ្សែស្គីនអានេះខ្សែប៉ាវើមិនបើយើងអត់ដកវាវាវាក់ដកខ្សែស្គីនអញ្ចឹងយើងដោះតាមមកដកខ្សែទៅចៅទីខោវិញដល់នេះខ្សែមកនេះពីដកខ្សែចេញចឹងchargen. Dann ist auch der.
ិញបានហើយនេះចំកន្លែងធ្វើវាហើយមិនបាក់ខ្លាំងហ្នឹងនេះយើងដោះអានេះចេញមកនេះវាមានបិទអាតែមនេះវាឆ្កាចេញមកព្រឹងឆៅនេះអត់ទល់វិធានណាចេញយើងដោះហ្នឹងបាក់បាត់ហើយតែមើលបាក់អត់មកផងបាក់អាយតែមើលបាក់ក្នុងចាក់ចូលវិញយើងមានកោះវាមកសង្ស័យបាក់អស់ហើយតាមើលពូទាញមិញអត់មានចិញ្ចោបអីផងបាក់មកបាត់ហើយតែអានេះវាជាប់ស្កុតជាប់ស្កុតជាប់ស្កុតអញ្ចឹងយើងទាញមកតែយើងនេះលូបឆ្វេះឆ្វេះស្កុតវាជាប់នៅនេះបាទបាក់មកជាប់នៅនេះណានេះតាមបាក់ឆៃវិញនេះខ្ញុំមកនេះបាក់អស់នេះខ្ញុំនេះឯងវាបាក់ហ្នឹងគេដៃទៀតដែលមានចំណុចបាត់ហើយឃើញខាងនេះក៏ចឹងដែរបាទគេឥឡូវយើងដោះអាជើងនេះចឹងចឹងនេះពូវាចុះចាប់វិមុខចឹងទៅយើងចាប់ចឹងចាប់មួយចាប់វាទៅចាប់ជ
បមកយកមួយពីក្រោយនេះមកតាមណាជាងដោះហើយយើងបិទអត់ការទេកាន់នឹងហើយនេះខាងនេះបាក់ដែរនេះជាប់វិញតែអាយកន្លែងមកបាក់ទៀតហើយអូខេកុំឲ្យធូរពេកធូរពេកអត់ការទេប៉ុណ្ណឹងបានជានេះមួយទៀតណាตั้งมันติดเจ็ดมันจอดมันบานเออนี่ปัญหาถูกติดกันយកមកតែយើងវាជួយទុកនេះនេះចាំតែយើងចេញយើងឈើបတ်សាំញ៉ាំយូរយើងយកតាគៀបយើងតកម្មយើងគៀបវាគៀបស្បាច់វាជាប់មកហើយយើងរត់សាយវារត់វាណែនមកដល់ខាងនេះគេយ៉ាងណាเก็บยังไงนะโอเคทั้งหมดจบไปทั้งหมดเนี่ยยังอยู่กลางนี่มั้งเนี่ยกลางจำอีกปีนึงนะให้สไลด์นะโอเคយើងធ្វើនេះយើងស្លាយមកយើងមូវវាទូចមកក៏មូវធំកាលណាមូវធំយើងញាត់អត់ចូលឯងមូវទូចចាំមកយើងយកមករុំលឿននេះចាចូលយើងបាក់រុំទៅយ៉ាងហ្នឹងអីនៅទៅរុំបានចឹងអ
យកមួយទៀតនោះនេះចាប់នេះទៀតមូមូមកខ្ញុំកុំមូឲ្យវាណែនពេកឲ្យវានៅយ៉ាងប៉ោងប៉ោងបានយើងដាក់ទៅវាស៊ីមួយកាវយើងមូអពេកដាក់ទៅកាត់ស៊ីយើងនេះក៏ថាមូលចឹងដូចគ្នាអូខេឥឡូវយើងចាំខ្ញុំយកទៅបတ်ឲ្យមើលចឹងនៅវាថាមានកដាចាប់ផ្សាយមួយនេះនេះនេះចាំកដាចឹងយើងបတ်វាឲ្យចឹងមកបတ်ដល់នឹងមួយចឹងវាសិនកុំឲ្យវាគឺទៅមកយើងយកស្លៃស្លៃយកមកញីដាក់មកបើយើងខ្ជិលឲ្យគេបិទឲ្យទៅបើយើងខ្លាចអស់លុយយើងបិទខ្លួនយើងអញ្ចឹងទៅដូចជាមិនពិបាកដែរទេអាហ្នឹងសំខាន់ខ្លាចទឹកកោះមកបាយស្គីនទៅយើងប្រយ័ត្នតិចសាច់ស្លៃស្លៃដាក់មកកុំដាក់ខ្លះដាក់ខ្លះវាកលយើងបិទកំហបវាអត់ចូលកុំឲ្យប៉ះមួយខ្សែគេខ្សែស្គីមានតាមបើហោវិញដាក់ទៅសាច់សាច់វិញគេចង់ហូចដាក់នេះលោមកនេះជំនុំវាថើអូខេអញ្ចឹងស្មាល្អថើមកហ្នឹងអ
អូខេអញ្ចឹងយើងចាក់កៅបានឥឡូវយើងចាក់ដេញពីណាមកមុនចាក់ពីនេះមកមុនមកអញ្ចឹងមកនេះចឹងតានេះទៅវាបើតើយើងខ្លាចចាក់ខាងនេះវាខ្សែយើងចាក់ទៅខាងនេះវិញចាក់ទៅវាបើទៅតាមស្លៃហ្នឹងឯងចិត្តកោអីឃើញឥឡូវនេះឥឡូវយើងរុំហើយនេះឥឡូវយើងរុំហើយនេះក៏ដាក់ហើយដែរពួកកាលណាយើងថតទៅយូរចឹងជិលនេះយើងដាក់ធ្វើចឹងលឿនចឹងហើយយើងដាក់តេសមើលនេះវាធ្វើអត់នេះទៅម៉ាច់ហើយអូខេចឹងយើងចាក់កាយយើងចាក់ទៅវាស្លៃវាបើទៅតាមហ្នឹងឯងចឹងដែរគេយើងមើលបើយើងតឹងខ្លាំងយើងបន្ធូរតិចទៅនេះបន្ធូរតិចទៀតហើយពលអត់ពួកមិញកាត់មកដូចចង់មកសោះទៅគឺចោល5នាទីទេណាអត់វារឹងចូលអញ្ចឹងយើងនេះដាក់មកទៅចូលវិញនេះតាមចាស់នេះតាមនេះចូលសំកត់ទៀតមកតែចំណុចពុតវាយើងចង់រត់តាមទៅណាយើងពុតតាមទៅវិញទៅវិញដូចស៊ីននេះមកវាប្រើបានចាជាប់មែន
ចាប់ skin ទៅចូលយ៉ាអានេះទៅពីសូមចានាយវិរុទ្ធសូមស្រីតាំងសូមក៏ចឹងណាទុកតាមតណារបស់វាវិញនោះតាមតណារបស់វាហ្នឹងដាក់នេះចូលមួយសិនមកចៀតដល់ខ្សែនេះយ៉ាបាទបានអេចាញ់ចាញ់នេះចាប់ voilà ដល់អូខេនេះដល់ខ្សែអាថ្មអីប៉ុណ្ណាអេអេម៉ែក៏បានដែរនេះBye.